Ok, số sài nọ kia là này cứ stock thmo thay cho tiệt hai để xa ta vì muốn thôi video tại tông cho mỗi người thơ và màu sơn không mặc cao thì bọn cho nam lời ní nhưng mình màu sơn bằng tham tiết hơi chuẩn cho môn tiết đầm bay off cho mỗi là ca rệp chom caประกวดSEA Games លើកទី32ដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះអញ្ចឹងបើលោកអ្នកកំពុងតែប្រើប្រាស់ iPhone មានបញ្ហាជាមួយនឹងការខូចថ្មចង់ផ្លាស់ប្ដូរថ្មដែលមានគុណភាពមានការធានាបដូរហើយមានលោត battery ហើយ 100% ពេញលោកអ្នកអាចទៅតាមកាន់ Mobinet បានដូចនៅក្នុងដូចទៅលើ top របស់ខ្ញុំអញ្ចឹងគឺមានថ្មជាច្រើនបាទហើយតាក់ទងជាមួយនឹងថ្ម iPhone 12 mini មួយរយៈមុនគឺខ្ញុំអត់យកចូលទេដោយសារគិតថាអត់មានអ្នកប្រើប៉ុន្តែ model ណាក៏មានអ្នកប្រើដែរអញ្ចឹងលោកអ្នកអាចកលេចមកមើលបានទាំងគុណភាព material នៃការផលិតគឺដូចទៅនឹងថ្មរបស់វាដើមអញ្ចឹងនៅពេលដែលយើងផ្លាស់ប្ដូរហើយទាំងគុណភាពគឺខ្ញុំធានាឲ្យ3ខែពេញបើលោកអ្នកប្រើប្រាស់ទៅមានបញ្ហាប៉ងថ្មអត់កាន់អីពួកយើងធានាដូរជូនថ្មីវិញតែម្ដងហើយមួយទៀតតកតងជាមួយនឹងថ្ម iPhone FE 2020ដែលពិបាកក្នុងការស្វែងរកថ្មហើយអត់ចង់ប្ដូរថ្មដែរហើយបាត់ភាគរយអាចតាក់ទងមកកាន់ Mobinet បាននេះថ្ម iPhone FE ជំនាន់ទី2 2020អូខេអញ្ចឹងលោកអ្នកអាចមើលបានគឺគុណភាពគឺ the best សម្រាប់អ្នកទាំងគ្នាតែម្ដងអញ្ចឹងអូខេសូមចុច like និង share វីដេអូនេះផងដើម្បីទទួលបានការ promotion បន្ថែមនេះពេលក្រោយទៀតអូផ្លេចមួយទៀតសម្រាប់ស៊េរីថ្មីដូចជា iPhone 14 Pro Max ខ្ញុំគិតថា iPhone 14 Pro Max គឺថ្មរបស់វាគឺនៅដំណើរការល្អបានធម្មតាអញ្ចឹងនេះគឺជាថ្មដែលដោះចេញពីម៉ាស៊ីន iCloud អញ្ចឹងបើលោកអ្នកកំពុងតែប្រើប្រាស់ជាមួយនឹង iPhone 14 Pro Max មានបញ្ហាប៉ោងថ្មឬក៏មានបញ្ហាធ្លាក់ទៅប៉ុន្តែខូចថ្មអីអាចតាក់ទងមកកាន់ Mobinet បានគឺជាប្រភេទថ្មដែលដោះចេញពីម៉ាស៊ីន iCloud តែម្ដងអញ្ចឹងអូខេវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណ